បាទគោរពជំរាបសួរដល់ពុកម៉ែបងប្អូនប្រិយមិត្តជាទីគោរពនិងជាទីរាប់អានទាំងអស់គ្នាដែលកំពុងផងដែរជួបគ្នាជាមួយនឹងខ្ញុំបាទម្ដងទៀតហើយម្សិលមិញខ្ញុំបានធ្វើវីដេអូរបៀបចោះឈ្មោះជាមួយនឹង tab swipe នឹងឯគ្នាយើងសម្រាប់អ្នកអត់ទាន់ចោះឈ្មោះចាំមើលទៅដល់ចុងវីដេអូទៅនឹងឃើញវីដេអូចោះឈ្មោះហើយឬមួយក៏ចូលទៅកាន់ channel ខ្ញុំមកទៅអូខេចាំខ្ញុំប្រាប់នឹងបន្តិចទៀតរបៀបចោះឈ្មោះអញ្ចឹងថ្ងៃនេះម្សិលមិញគឺខ្ញុំបានធ្វើការ review របៀបចោះឈ្មោះហើយខ្ញុំបានអត់បានប្រាប់អាកន្លែង Binance Register នេះតឡានហ្មងបាទអត់បានភ្ជាប់ wallet បាទអញ្ចឹងអ្នកទាំងអស់គ្នាគួរតែមកភ្ជាប់ wallet ទាំងអស់គ្នាហើយសម្រាប់ wallet នឹងគឺយើងត្រូវភ្ជាប់ជាមួយនឹង wallet Binance ណាត្រូវភ្ជាប់ជាមួយនឹង wallet Binance អញ្ចឹងបើសិនជាបងប្អូនអត់ទាន់មានកាបូបលុយ Binance ទេសូម recommend តិចសិនប្រវាយបន្តិចចូលមកកាន់ channel YouTube ខ្ញុំមកឲ្យបង្កើត Binance ឲ្យបានម្នាក់មួយសិនគ្នាណាគឺ Binance នឹងគ្នាយើងត្រូវតែមានម្នាក់មួយខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតពីព្រោះ Binance នឹងគឺវាគឺជាកន្លែងសម្រាប់ផ្ទុកកាក់ដ៏ធំមួយអាហ្នឹងគឺជាកាបូបលុយពិភពលោកគ្នាយើងដូចធានាគេពិភពលោកអញ្ចឹងអា Binance ហ្នឹងណាអូខេអញ្ចឹងអ្នកនេះចូលមកកាន់ Channel របស់ខ្ញុំឈ្មោះសាជីងTV នេះមកហើយចុច Subscribe បើសញ្ញាក៏ដឹងឲ្យមួយផងណាគ្នាយើងបាទបញ្ជាក់អ្ហគ្នាយើងគួរតែតាមដានអញ្ចឹងនេះគឺជាវីដេអូចោះឈ្មោះចូលមកដល់ឃើញនេះវីដេអូរបៀបចោះឈ្មោះអាត្រប់នៃឆ្នាំហុកជាដាក់ចំណងជើងប៉ុណ្ណានេះហើយអញ្ចឹងអ្នកទាំងអស់គ្នាអស់មកក្រោមទៀតអ្នកគ្នានឹងឃើញរបៀបបង្កើត Binance អញ្ចឹងអ្នកទាំងអស់គ្នាចង់លេងជាមួយ Tab Swap នេះគួរតែមាន Binance ម្នាក់មួយណាគ្នាយើងបាទគួរតែមាន Binance ម្នាក់មួយខ្ញុំបញ្ជាក់បញ្ជាក់ទៀតពីព្រោះហ្នឹងនេះភ្ជាប់ជាមួយកាបូបលុយ Binance ហ្មងពេលដែលវាចូលទីផ្សារគឺកាក់ហ្នឹងលោតចូល Binance ឲ្យយើងហ្មងអញ្ចឹងណាអញ្ចឹងចាំខ្ញុំបញ្យល់ឲ្យលម្អិតតិចទៀតតោះឥឡូវយើងចូលមកកាន់ Tab Swap វិញពេលដែលអ្នកគ្នាបង្កើត Binance ហើយ Verify វាជាប់ហើយអ្នកទាំងអស់គ្នាមកដល់ចូលកន្លែងមិញខ្ញុំប្រាប់មិញហ្នឹងបាទនេះចូលកន្លែង task អុយហើយចូលក្លិក connect wallet Binance yes អាហ្នឹងយើង connect បានចំនួន3លានកាក់ទៀតគ្នាមកអញ្ចឹងគ្នាយើងចុចកន្លែង pick goal នេះមកចុច go pick go ហើយអ្នកគ្នាមិនបាច់ធ្វើអីមកដល់ go អញ្ចឹងហើយអ្នកទាំងអស់គ្នាចាំឲ្យវាដើរពេញសិនចាំវាដើរនេះពេញហើយអ្នកទាំងអស់គ្នាគ្រាន់តែធ្វើការចុច back ទៅវិញទៅបាទនេះពេញហើយយើងចុច back ទៅវិញទៅពីចុច back មកវិញគឺពី check យើងចុច check នឹងមកបន្តមកទៀតកន្លែង complete KYC នេះបើន័យថា Binance របស់យើង complete KYC រួចរាល់អញ្ចឹងយើងចុចពាក្យថា go មួយទៀតមកអញ្ចឹងបើជាអ្នកគ្នាយើងត្រូវតែបង្កើត Binance ម្នាក់មួយណាគ្នាយើងបាទអញ្ចឹងយើងចុច go ហើយយើងចុចទៅក្រោយទៀតមកចុច go ហើយចុចមកក្រោយមកចុច check មួយទៀតមកណាអូខេអញ្ចឹងកន្លែងសំខាន់កន្លែងនេះគឺយើងត្រូវការដាក់ ID account Binance របស់យើងណា copy ID លេខប្រមាណខ្ទង់ដែលមាននៅលើ ID អញ្ចឹងដើម្បីទៅយក ID អ្នកទាំងអស់គ្នាធ្វើតាមខ្ញុំអ្នកទាំងអស់គ្នាចូលមកកាន់ Binance នេះមកណាចូលមកកាន់ Binance មកនឹងចូលមកកាន់ Binance វានឹងមកតម្រង់ចឹងចឹងកន្លែងនេះខ្ញុំអត់បានបង្ហាញលេខ ID របស់ខ្ញុំឲ្យអ្នកទាំងអស់គ្នាមើលទេអញ្ចឹងខ្ញុំសូមធ្វើការបិទបាទនេះខ្ញុំមានរូបថតឧទាហរណ៍ទុកឲ្យមើលពេលដែលអ្នកគ្នាចូលមកដល់កន្លែង Binance ហើយអ្នកទាំងអស់គ្នានឹងឃើញរង្វង់កន្លែងនេះអ្នកទាំងអស់គ្នាចុចកន្លែងនឹងមកពេលដែលចុចកន្លែងនឹងមកហើយអ្នកទាំងអស់គ្នានឹងមកដល់តម្រង់បែបនេះមកដល់តម្រង់បែបនេះអ្នកគ្នាចុចកន្លែងសញ្ញាព្រួយនេះឬមួយក៏ចុចលឿនហ្នឹងទៅចុចកន្លែងសញ្ញាព្រួយនេះក៏បានដែរណាចុចសញ្ញាព្រួយទៅក៏វានឹងនាំយើងមកដល់កន្លែងនេះហើយអញ្ចឹងកន្លែងនេះ ID នេះលេខ ID កន្លែងហ្នឹងខ្ញុំធ្វើសុំធ្វើការបិទហើយហើយបាទអ្នកគ្នាមើលទៅកន្លែង ID ហ្នឹងអ្នកគ្នាគ្រាន់តែ copy កន្លែង ID ហ្នឹងមកបាទ copy កន្លែង ID ហ្នឹងបាទយកមកដាក់នៅក្នុងកន្លែងកឡោមមួយហ្នឹងណាបញ្ជាក់ហ្នឹងហើយ copy ID យើងខ្ញុំដាក់ក្នុងកឡោមមួយហ្នឹងអូខេអញ្ចឹងចាំធ្វើទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាកុំភ្លេចចុច check អានេះមួយសារទៀតមកដើម្បីវាដាន់ណាបាទចុច check ឲ្យវាចាញ់ដាន់ដាន់ទាំងអស់ចឹងមកហើយចាំ copy ID មិញហ្នឹងយកមកដាក់កន្លែងហ្នឹងសូមបើថាមើលអត់យល់ទេព្យាយាមមើលម្ដងហើយម្ដងទៀតណាគ្នាយើងកន្លែង copy ID មិញហ្នឹងកន្លែងទៅយក ID មិញហ្នឹងអញ្ចឹងកន្លែងនេះខ្ញុំសូមធ្វើការបិទ screen មួយផ្លែតដើម្បីទៅយក ID យកមកដាក់នៅក្នុងកន្លែងហ្នឹងដោយសារខ្ញុំអត់ចង់ឲ្យអ្នកទាំងអស់គ្នាឃើញ ID ខ្ញុំទេបាទតាខ្ញុំសូមធ្វើការបិទ screen អញ្ចឹងយើងទៅ copy ID ស្ដាប់តែសំឡេងសិនទៅបាទចូលមក copy ID ខ្ញុំសូមធ្វើការ copy ID សិន copy ID របស់យើងយកមកដាក់កន្លែងមិញនឹងទៅអញ្ចឹងកន្លែងនេះគឺងាយងាយទេណាគ្នាយើងបាទបាទ copy ID យើងមកដាក់កន្លែងហ្នឹងខ្ញុំសរសេរនេះយើងសរសេរខ្លាច់ខុសលេខតែមួយខ្ទង់គឺអ្នកនេះចប់ហើយអញ្ចឹងយើងចុចពាក្យថា submit នៅខាងក្រោមហ្នឹងមកអាខាងក្រោមលេខអាខាងក្រោមកន្លែងយើងពេញហ្នឹងចុចពាក្យថា submit មករួចហើយយើងចុចពាក្យថា finish mission នៅខាងក្រោមគេអាធំហ្នឹងហ្នឹងហើយនេះយើងធ្វើតាមហ្នឹងទៅដោយសារតែខ្ញុំអត់បានបើកអីមើលទេអូខេអញ្ចឹងនេះទាំងអស់គ្នាខ្ញុំបានភ្ជាប់រួចរាល់ហើយយ៉ាងញ៉ាំភ្ជាប់រីរាល់ហើយណាអញ្ចឹងអ្នកនេះកាក់ពាកចុចពាកតាក្លែមហ្នឹងទទួលបាន3លានកាក់ហ្នឹងហើយអូខេយ៉ាងអញ្ចឹងរួចរាល់ហើយគ្នាយើងប៉ុណ្ណឹងគេដាក់ថា mission is complete
យ៉ាតែប៉ុណ្្នឹងទីយ៉ាវិក្រិះហើយអញ្ចឹងពេលដែលយើងប៉ុណ្្នឹងយើងអស់បារម្ភហើយពេលដែលយើងម៉ាញបានកាក់ពេលថ្ងៃណាវាធ្លាក់ចូលផ្សារឬមួយក៏វាប្រកាសថា airdrop គឺកាក់នឹង load ទៅមក account Binance របស់យើងនេះហ្មងហ្នឹងហើយអស្ចារ្យអើយភ្លេចបិទគ្នាយើងបាទអញ្ចឹងស្លាយនេះសូមធ្វើការបិទ edit ទៀតហើយអញ្ចឹងក៏វា load កាក់នឹងមកកន្លែង wallet របស់យើងនៅកន្លែងនេះហ្មងហើយមានឈ្មោះកាក់របស់យើងដូចអានេះខ្ញុំមាន not coin ចំនួន500កាក់បាទអើយមានអារម្មណ៍ថាវាធ្លាក់ចុះខ្លាំងមែនទេនេះយើងកាក់ខ្ញុំទិញនឹង10ដុល្លារឥឡូវ500កាក់នៅ37លីទេអញ្ចឹងកាក់ទាំងអស់នោះវាមានឡើងមានចុះហ្នឹងនេះយើងវាមានឡើងមានចុះបញ្ជាក់ឲ្យបញ្ជាក់ទៀតណាមានឡើងមានចុះវាមិនមែនចេះតែឡើងរហូតទេអូខេអញ្ចឹងវីដេអូនឹងដូចជាមានតែប៉ុណ្ណឹងទេបាយបាយទាំងអស់គ្នាបាទជម្រាបលាជួបគ្នានៅវីដេអូក្រោយបន្តទៀតបាយបាយអូបញ្ជាក់ម្ដងហើយម្ដងទៀតគ្នាយើងបាទកុំភ្លេចចូលមកបង្កើត Binance ណាបង្កើត Binanceបាទបង្កើត Binance នេះយើងបង្កើត Binance របស់អ្នកនរគ្នានេះអឺឧទាហរណ៍ម្ដងទៀតខ្លាចអ្នកគ្នាមួយចំនួនគាត់អត់យល់អញ្ចឹងណានេះអ្នកនេះវាយពាក្យសាលជីង TV នេះឈ្មោះខ្ញុំវាយពាក្យហ្នឹងមកគឺវានឹងណៅដល់ Channel ហើយឃើញអញ្ចឹងអ្នកទាំងអស់គ្នាអត់តន់ Subscribe ចុច Subscribe និងបើកសញ្ញាកណ្ដឹងម្នាក់មួយទៅបាទមួយមួយហើយហើយចូលមកកាន់ Channel របស់ខ្ញុំប៉មកអ្នកទាំងអស់គ្នាអស់មកខាងក្រោមអ្នកទាំងអស់គ្នានឹងឃើញរបៀបបង្កើត Binance នៅខាងលើគេនឹងតែម្ដងណារបៀបបង្កើត Binance ហើយមួយទៀតសម្រាប់គ្នាយើងអត់តាន់បានចោះឈ្មោះជាមួយនឹង Airdrop Yes Coin គួរតែមកចោះឈ្មោះទាំងអស់គ្នាហើយអ្នកអត់តាន់បានជួញទៅក្នុងក្រុម Telegram អ្នកទាំងអស់គ្នាមានចម្ងល់អីចង់តាមដានចង់សួរចង់អីអ្នកទាំងអស់គ្នាគ្រាន់តែចុចនៅលើវីដេអូខ្ញុំគ្រប់វីដេអូក៏ខ្ញុំដាក់គ្រប់វីដេអូអ្នកគ្នាគឺ link នៅខាងក្រោម description ហ្នឹងគឺមាន link Telegram របស់ខ្ញុំនៅខាងហ្នឹងអ្នកនិយាយឃើញទេអញ្ចឹងចូលមកកាន់ Telegram ហ្នឹងមកអ oi ហើយអ្នកទាំងអស់គ្នានឹងតាមដាន channel Telegram របស់ខ្ញុំជារៀងរាល់ថ្ងៃគឺខ្ញុំធ្វើការ update តាក់ទងជាមួយនឹងកាក់ផ្សេងផ្សេងមិនមែនតែមកកាក់ទេមិនមែនតែ hamster មិនមែនតែ tap swag នេះទេគឺមានច្រើនដូចជា pixel pix អីនេះដែលអ្នកទាំងអស់គ្នាត្រូវធ្វើការចោះឈ្មោះបញ្ជាក់ឲ្យបញ្ជាក់ទៀតគ្នាយើងមានកាក់លេងថ្មីថ្មីឬមួយក៏ខ្ញុំ review ទៅគួរតែធ្វើការចោះឈ្មោះឲ្យបានទាំងអស់គ្នាពីព្រោះកាក់ទាំងអស់ហ្នឹងគឺវាអាចចូលទីផ្សារគ្រប់ពេលវេលាណាវាអាចចូលទីផ្សារវាអាចអាត្រាប់គ្រប់ពេលអញ្ចឹងពេលខ្លះយើងយឺតជាងគេគឺយើងអត់តន់គេទេយើងតាមអត់តន់គេទេហើយអ្នកដែលធ្លាប់ប្រើបានជាមួយនឹងប្រភេទអាត្រាប់អស់ហ្នឹងអ្នកដែលធ្លាប់ប្រើលុយបានតែដកលុយបានគាត់ដឹងហើយអញ្ចឹងបើចាំបញ្យលគាត់គាត់គ្រាន់តែឃើញកន្លែងឃើញគាត់ដឹងហើយគាត់ចោះឈ្មោះហ្មងអញ្ចឹងណាហើយសម្រាប់អ្នកថ្មីថ្មីគួរតែធ្វើការស្វែងយល់ពីប្រភេទអស់ហ្នឹងទៅហើយការពីយុបមិញនេះក៏ខ្ញុំបានបញ្ជាក់បន្តិចយុបមិញហ្នឹងគឺមានកាក់មួយដែលមានឈ្មោះថា Lista នេះអ្នកទាំងអស់គ្នាមានឈ្មោះ Lista គឺវាបានចូលផ្សារយុបមិញហ្នឹងយុបមិញគឺចូលផ្សារភ្លាមគឺវាតម្លៃដូចជា60សេនទេតម្លៃ60សេននេះពេលចូលភ្លាម63សេនប៉ុន្តែឥឡូវគឺវាឡើងមកដល់78សេនហើយគ្នាយើងក្នុងមកកាក់នេះយើងឃើញទេវាចូលដំបូងនៅទៀបចេះតែពេលឥឡូវវាឡើងដល់ខ្ពស់ឥឡូវវាធ្លាក់ដល់ទៀបអញ្ចឹងមានន័យថាកាក់ទាំងអស់ហ្នឹងវាមិនមែនថាចេះតែឡើងរហូតទេពេលខ្លះក៏វាមានធ្លាក់មានខាតដែរអញ្ចឹងណាបើសិនជាយើងចង់បានលុយភ្លាមភ្លាមយើងបានប៉ុណ្ណាយើងលក់ប៉ុណ្ណឹងយើងក៏ខ្វល់ពីអត្រាឡើងចុះអង្អស់ហ្នឹងអញ្ចឹងក៏បានដែរហើយដូចអ្នកនេះបានឃើញអញ្ចឹងនេះ not score ខ្ញុំគឺការទិញហ្នឹង10ដុល្លារបាទ500កាក់ហ្នឹងប៉ុន្តែឥឡូវនៅសល់តែតម្លៃ7ដុល្លារទេ500កាក់ហ្នឹងអញ្ចឹងខ្ញុំខាតអស់3រៀលហើយ Oh my god អានេះខ្ញុំចេះតែទិញវាទុកចោលលេងលេងទេគេលោកថ្ងៃណាមួយចៃដន្យអីឡើងសឹបមកកាក់ទៅ4 10រៀលអីហ្នឹងគ្រប់ទឹកអី500កាក់បាទ500ទេយីចុះបើវាមិនមែនឡើងមកកាក់4 10រៀលឬមួយក៏ឡើងមកកាក់អីខ្ទង់100 200ទៅមិនអូខ្ញុំហ่ะមិនខ្ញុំហ่ะមិនខ្ញុំខ្លាចជាមីលីនែយអូខេអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្ណឹងទេអ្នកទាំងអស់គ្នាអរគុណច្រើនសម្រាប់ការតាមដានទស្សនាបាយបាយទាំងអស់គ្នាជម្រាបលាជួបគ្នានៅវីដេអូក្រោយបន្តទៀតបាយបាយ